និស្សិតទាំងអស់គ្នារងចាំទទួលយក5 daily reminder មានន័យថាការរំលឹកជាប្រចាំចំនួន5ចំណុចយកទៅពិចារណាហើយទន្ទិញខ្លួនឯងលោកគ្រូមិនបកស្រាយមួយចំណុចម្ដងមួយចំណុចម្ដងទេគ្រាន់តែយកចំណុចហ្នឹងទៅអានឬក៏ស្ដាប់បន្ថែមហើយធ្វើការសិក្សាស្វែងយល់ដោយខ្លួនឯងចុះពីព្រោះมันមានចំណុចផ្សេងគ្រាន់តែជាការសរុបមកវិញនៅអ្វីដែលលោកគ្រូបាននិយាយមុនច្រើនហើយចំណុចទី1 5 daily reminder number 1 you cannot change the past អញ្ចឹងអតីតកាលយើងមិនអាចផ្លាស់ប្ដូរបានទេយើងសិក្សាពីអ្វីដែលកើតមាននាពេលអតីតកាលដើម្បី improve ផលិតផលនាពេលបច្ចុប្បន្នប៉ុន្តែយើងនឹងមិនសម្ដែងការសោកស្ដាយណាមួយចំពោះបញ្ហាដែលបានកើតឡើងរួចទៅហើយទេនៅក្នុងពេលអតីតកាលពីព្រោះវាមិនផ្ដល់ឲ្យយើងនៅអ្វីមកវិញឡើយ number 2 other opinion do not define your reality គំនិតឬក៏ទស្សនៈយល់ឃើញរបស់អ្នកដទៃមិនផ្ដល់និយមន័យអំពីតថភាពឬក៏អំពីភាពជាក់ស្ដែងរបស់យើងទេនិយាយសាមញ្ញថាការយល់របស់អ្នកដទៃគឺមិនអាចវិនិច្ឆ័យមកលើលទ្ធភាពជាក់ស្ដែងរបស់យើងទេឧបមាថាគេថាយើងមិនអាចប្រឡងមុខវិជ្ជានេះវិជ្ជាជីវៈផ្នែកច្បាប់នេះទេយើងមិនអាចដាក់អាហារូបករណ៍បានទេអាហ្នឹងគំនិតរបស់គេប៉ុន្តែខ្លួនយើងតើយើងបានសាកល្បងហើយឬនៅយើងបានត្រៀមហើយឬនៅយើងមាន dream យើងមាន goal យើងមាន action យើងមាន persistent យើងមាន perseverance គ្រប់សពបែបយ៉ាងហើយនៅបើយើងមានហើយយើងសាកល្បងដោយខ្លួនយើងយើងមិនគួរដេកផ្សំដួលរមូរផ្សំក្រេកក៏ព្រោះតែការនិយាយរបស់អ្នកតន្ត្រីទេអញ្ចឹងចំណុចទី2ត្រូវមានការប្រុងប្រយ័ត្នដែរចំណុចទី3 positive thought cultivate positive actions ការគិតវិជ្ជមានគឺអាចបង្កើតទម្លាប់វិជ្ជមានមានquote មួយទៀតនោះគេបានសរសេរថា there is no poison that can kill positive thinker and there is also no medicine can save negative thinker មានន័យថាគ្មានថ្នាំពេទ្យណាអាចព្យាបាលបុគ្គលដែលគិតអវិជ្ជមានបានទេគ្មានថ្នាំព្យាបាលណាគ្មានថ្នាំពេទ្យណាអាចព្យាបាលបុគ្គលដែលគិតអវិជ្ជមានបានទេហើយក៏គ្មានថ្នាំពុលណាអាចសម្លាប់បុគ្គលដែលគិតវិជ្ជមានបានដែរអញ្ចឹងនេះគឺជាន័យធៀបទេន័យត្រង់ចង់មានន័យថាប្រសិនណាបើយើងគឺជាបុគ្គលដែលប្រកបដោយសុទិដ្ឋិនិយមផ្ដល់កម្លាំងចិត្តដោយខ្លួនឯងមានការតាំងចិត្តមានវិន័យមានការឆ្ពោះទៅមុខសម្រាប់គោលដៅជីវិតរបស់ខ្លួនគឺក្នុងករណីនេះគឺឧបសគ្គទាំងឡាយទាំងពួងគឺពិបាកនៅក្នុងការមកបន្តុចបង្អាក់យើងណាស់រອບតាំងពីឧបសគ្គកើតចេញពីអ្នកដទៃនឹងជួយវិញខ្លួនរបស់យើងផងដែរប៉ុន្តែប្រសិនណាបើយើងជាបុគ្គលអវិជ្ជមានទោះបីជាមានអ្នកណាច្រើនប៉ុណ្ណាថ្នាំពេទ្យប្រកែប៉ុណ្ណាក៏ពិបាកនៅក្នុងការស្ទូចយើងចេញពីស្ថានភាពដូចដែលបានបកស្រាយដែរឧទាហរណ៍ឥឡូវក្រោកឡើងអត់ព្រមរុះរាន់លុបមុខហាត់ប្រាណញ៉ាំអាហារពេលព្រឹកទៅធ្វើការត្រឡប់មកវិញរោគស៊ីនេះរោគស៊ីនោះបន្ថែមឡាក់នឹងឡាក់យើងចំណាយពេលវេលាច្រើនលើ social media យើងមានពិធីជួបជុំច្រើនពេកយើងមានការសេពគប់មិនមិនល្អច្រើនយើងគិតថាខ្ញុំធ្វើមិនបានទេកន្លែងនេះពេញហើយកន្លែងនោះប៉ុះគេយកហើយឡាក់នឹងឡាក់ករណីហ្នឹងយើងជាប្រភេទបុគ្គល negative thinker ហើយគេឲ្យជៀសវាងអញ្ចឹងសូមទម្លាប់ឲ្យមាន positive thought ឲ្យបានច្រើនណា overthinking a problem will not solve problem គិតច្រើនពេកមិនអាចដោះស្រាយបញ្ហាឲ្យបានទេគិតចោះតែកុំគិតច្រើនពេកពាក្យ overthinking មិនល្អទេកាលណាមានពាក្យ over បរាងប្រើពាក្យ throw ឲ្យតែមានពាក្យ throw នៅពីមុខត្រូវប្រយ័ត្នហ្នឹង You cannot make everyone happy យើងមិនអាចធ្វើឲ្យគ្រប់គ្នាសប្បាយចិត្តបានទេឬគេក៏ដូចគ្នាដែរមិនអាចធ្វើយើងសប្បាយចិត្តរាល់ពេលបានទេអញ្ចឹងបានអង់គ្លេសក៏គេមានសុភាសិតមួយទៀតដែរថា We cannot please everyone អញ្ចឹងបើរឿងហ្នឹងកើតមានវាគឺជារឿងធម្មតាអរគុណ